នៅក្នុងកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះយើងខ្ញុំសូមលើកយកប្រវត្តិវត្តពោធិព្រឹកគិរីវង្សស្វាយសៀមចាស់ស្ថិតនៅក្នុងស្រុកថ្កូវខេត្តព្រះត្រពាំងដែលមានអាយុកាល361ឆ្នាំមកជម្រាបជូនប្រិយមិត្តបានទស្សនាព្រះសង្ឃវត្តស្វាយសៀមចាស់បានរៀបរៀងនិងបានផ្ញើអត្ថបទប្រវត្តិវត្តនេះមកកាន់ការិយាល័យវិទ្យុសំឡេងកម្ពុជាក្រោមដើម្បីផ្សព្វផ្សាយលោកថាច់វឿងអាននៅប្រវត្តិវត្តនេះជូនលោកអ្នកបានទស្សនាដូចតទៅវត្តពោធិព្រឹកគិរីវង្សស្វាយសៀមចាស់ស្ថិតនៅក្នុងភូមិជ្រៃធំស្រុកថ្កូវខេត្តព្រះត្រពាំងបានកសាងក្នុងឆ្នាំរកានិព្វស័កពុទ្ធសករាជ2201គ្រិស្តសករាជ1657វត្តនេះបានកកើតឡើងដោយស្នាប្រហ័សនៃព្រះឧបជ្ឈាសិរីសមតិវង្សាថិចវង្សនិងវង្សត្រកូលលោកតាថិចធៀងនិងលោកយាយថិចធីសានៅភូមិស្វាយសៀមស្រុកថ្កូវដែលជាអ្នកបានប្រគេនដីកសាងវត្តវត្តបានកសាងលើដីទួលខ្ពស់ដែលមានដើមពោធិ៍ដុះជាច្រើនតើពុទ្ធបរិស័ទនិងគណៈមន្ត្រីសង្ឃបានប្រសិទ្ធិនាមថាពោធិព្រឹកគិរីវង្សហៅវត្តស្វាយសៀមចាស់បច្ចុប្បន្នស្វាយសៀមចាស់មានផ្ទៃដី32,020ម៉ែត្រការ៉េតាំងពីកកើតមកវត្តពោធិព្រឹកគិរីវង្សស្វាយសៀមចាស់បានឆ្លងកាត់ក្រមការគ្រប់គ្រងរបស់ព្រះឧបជានិងព្រះចៅអធិការចំនួន24ព្រះអង្គដែលមានរាជនាមដូចតទៅនេះទី1បដិកប្រគុណព្រះឧបជ្ឈាសិរីសមតិវង្សាថិចវង្សអ្នកដែលបានកសាងវត្តនៅឆ្នាំរកានិព្វស័កពុទ្ធសករាជ2201គ្រិស្តសករាជ1657បដិកប្រគុណអង្គនេះបានអនិច្ចធម្មនៅឆ្នាំរកាត្រីស័កពុទ្ធសករាជ2225គ្រិស្តសករាជ1681ទី2ព្រះឧបជ្ឈាសុធម្មបញ្ញោគំណាងបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំរកាត្រីស័កពុទ្ធសករាជ2225គ្រិស្តសករាជ1681អនិច្ចធម្មឆ្នាំមួយម៉ែបញ្ចស័កពុទ្ធសករាជ2247គ្រិស្តសករាជ1703ទី3ព្រះឧបជ្ឈាវិនយថារោថិចកុងបានតែងតាំងជាប្រចៅអធិការវត្តនៅឆ្នាំមួយម៉ែបញ្ចស័កពុទ្ធសករាជ2247គ្រិស្តសករាជ1703អនិច្ចធម្មឆ្នាំមួយម៉ែនព្វស័កពុទ្ធសករាជ2274
71គ្រិស្តសករាជ1727ទី4ព្រះឧបជ្ឈាវិរិយៈធម្មោគឹមសំបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំមួយម៉ែនព្វស័កពុទ្ធសករាជ2271គ្រិស្តសករាជ1727អនិច្ចធម្មឆ្នាំវកចត្វាស័កពុទ្ធសករាជ2296គ្រិស្តសករាជ1752ទី5បដិកប្រគុណព្រះឧបជាអកញ្ញណោសឹងមានបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំវកចត្វាស័កពុទ្ធសករាជ2296គ្រិស្តសករាជ1752អនិច្ចធម្មឆ្នាំចសម្រតិស័កពុទ្ធសករាជ2322គ្រិស្តសករាជ1778ទី6ព្រះឧបជ្ឈាយុត្តវិរិយោសឹងតនគង់នៅវត្តត្រនំសេកខេតឡុងហោបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំចសម្រតិស័កពុទ្ធសករាជ2322គ្រិស្តសករាជ1778អនិច្ចធម្មឆ្នាំមុំីសម្រតិស័កពុទ្ធសករាជ2342គ្រិស្តសករាជ1798សូមបញ្ជាក់ថាព្រះអង្គមានសនាប្រហោះកសាងព្រះវិហារលើកទី2ទី7ព្រះឧបជាតេជវរោថច្សៀមកងនៅវត្តបោគាកបព្រឹកសង្ជ្រវាខេតឡុងហោបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំមុំីសម្រតិស័កពុទ្ធសករាជ2342គ្រិស្តសករាជ1798និមន្តទៅវត្តកំណត់វិញឆ្នាំម្សាញ់ឯកស័កពុទ្ធសករាជ2353គ្រិស្តសករាជ1809ទី8ព្រះឧបជ្ឈាសុធម្មវិរិយៈធម្មោគឹមសេងបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំម្សាញ់ឯកស័កពុទ្ធសករាជ2353គ្រិស្តសករាជ1809អនិច្ចធម្មឆ្នាំឆ្លូវឯកស័កពុទ្ធសករាជ2373គ្រិស្តសករាជ1829ទី9ប្រដេកប្រគុណប្រជាអធិការបញ្ញាបុជូតោសឹងញុចបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំពុទ្ធសករាជ2373គ្រិស្តសករាជ1829លាចាកសិក្ខាបទក្នុងឆ្នាំកោឯកស័កពុទ្ធសករាជ2383គ្រិស្តសករាជ1839ទី10ព្រះឧបជ្ឈារតនបិយោថច្សុក
បានតែងតាំងជាចៅអធិការវត្តនៅឆ្នាំកោឯកសារពុទ្ធសករាជ2383គ្រិស្តសករាជ1839អនិច្ចធម្មឆ្នាំរោងចាស់ទ្វាស័កពុទ្ធសករាជ2424គ្រិស្តសករាជ1880ទី11ព្រះឧបជាតេសក្ខណៈធម្មោថិច្មាបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំរោងចាស់ទ្វាស័កពុទ្ធសករាជ2424គ្រិស្តសករាជ1880អនិច្ចធម្មឆ្នាំជូតចាស់ទ្វាស័កពុទ្ធសករាជ2456គ្រិស្តសករាជ1912ព្រះអង្គមានស្នាប្រហោះកសាងព្រះវិហារលើកទី3ហើយបានបន្ថែមឈ្មោះថាស្វាយសៀមចាស់ពីព្រោះមានវត្តស្វាយសៀមថ្មីមួយទៀតកសាងឡើងក្នុងភូមិស្វាយសៀមនេះដែរក្នុងឆ្នាំមុម៉ែនព្វស័កពុទ្ធសករាជ2451គ្រិស្តសករាជ1907ទី12ប្រជាវតិកាធម្មិសរោគឹមសັບបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំជូតចាស់ទ្វាស័កពុទ្ធសករាជ2451គ្រិស្តសករាជ1907លាចាកសិក្ខាបទឆ្នាំថោះសព្ពស័កពុទ្ធសករាជ2459គ្រិស្តសករាជ1915ទី13ប្រជាអធិការមុទុចតោថិច្ចអនបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំថោះសព្ពស័កពុទ្ធសករាជ2459គ្រិស្តសករាជ1915លាចាកសិក្ខាបទឆ្នាំឆ្លូវសព្ពស័កពុទ្ធសករាជ2469គ្រិស្តសករាជ1925ទី14ប្រជាអធិការចិត្តវិរិយោយីបខេតបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំឆ្លូវសព្ពស័កពុទ្ធសករាជ2469គ្រិស្តសករាជ1925លាចាកសិក្ខាបទឆ្នាំម្សាញ់ឯកស័កពុទ្ធសករាជ2488គ្រិស្តសករាជ1929ទី15ប្រជាអធិការសវណ្ណកេសរបញ្ញោថិច្ចអង្គបានតែងតាំងជាចៅអធិការវត្តនៅក្នុងឆ្នាំម្សាញ់ឯកស័កពុទ្ធសករាជ2473គ្រិស្តសករាជ1929អនិច្ចធម្មឆ្នាំវកឆស័កពុទ្ធសករាជ2488គ្រិស្តសករាជ1944ទី16ប្រជាវតិកាវិនិយៈសដ្ឋាថិច្ចមួងបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំវកឆស័កពុទ្ធសករាជ2488គ្រិស្តសករាជ1944អនិច្ចធម្មឆ្នាំកឯកស័កពុទ្ធសករាជ2503គ្រិស្តសករាជ
1959ទី17ព្រះឧបជ្ឈាសុវណ្ណចោតតបញ្ញោថច្សោយកុងវត្តមុនីរង្សីសរីវរារាមស្វាយពួកភូមិស្វាយពួកឃុំកំពង់រែកស្រុកថ្កូវបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំជូតតោស័កពុទ្ធសករាជ2504គ្រិស្តសករាជ1960លាចាកសិក្ខាបទឆ្នាំមុមីសម្រិទ្ធិស័កពុទ្ធសករាជ2522គ្រិស្តសករាជ1978ទី8ប្រជាអធិការកេសរបញ្ញោថច្បានតែងតាំងជាចៅអធិការវត្តនៅឆ្នាំមុមីសម្រិទ្ធិស័កពុទ្ធសករាជ2522គ្រិស្តសករាជ1978លាចាកសិក្ខាបទឆ្នាំរកាត្រីស័កពុទ្ធសករាជ2525គ្រិស្តសករាជ1981សពថ្ងៃនៅកម្ពុជាទី19ប្រជាអធិការកល្យាណធម្មត្រឹងយួងបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំរកាត្រីស័កពុទ្ធសករាជ2525គ្រិស្តសករាជ1981លាចាកសិក្ខាបទឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2529គ្រិស្តសករាជ1985សពថ្ងៃនៅជ្រៃធំទី20ប្រជាវត្តិកាកន្ធសេណោថច្ជាបានតែងតាំងជាចៅអធិការវត្តនៅថ្ងៃ8កើតខែភទ្របទឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2529គ្រិស្តសករាជ1985លាចាកសិក្ខាបទឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2529គ្រិស្តសករាជ1985សពថ្ងៃនៅស្វាយសៀមទី21ប្រជាអធិការបញ្ញាធណោថច្សលបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2529គ្រិស្តសករាជ1985លាចាកសិក្ខាបទឆ្នាំខាលអត្តស័កពុទ្ធសករាជ2530គ្រិស្តសករាជ1986សពថ្ងៃបួសក្នុងវត្តកំណើតទី22ប្រជាអតិកាតបោធាណោញាងយ៉បានតែងតាំងជាចៅអធិការវត្តនៅឆ្នាំថោះនិព្វស័កពុទ្ធសករាជ2531គ្រិស្តសករាជ1987លាចាកសិក្ខាបទឆ្នាំថោះឯកស័កពុទ្ធសករាជ2631គ្រិស្តសករាជ1999សពថ្ងៃនៅភូមិជ្រៃធំទី23ប្រជាវត្តិកាទេវញៀនណទ្ធេរោថច្វិនបានតែងតាំងជាចៅអធិការវត្ត
នៅឆ្នាំថោះឯកសារពុទ្ធសករាជ2541គ្រិស្តសករាជ1999ចេញទៅសិក្សានៅកម្ពុជាឆ្នាំបួកឆាស័កពុទ្ធសករាជ2548គ្រិស្តសករាជ2004សពថ្ងៃកំពុងតែកងនៅប្រទេសថៃទី24ប្រជាវត្តិកាបញ្ញាបតិបោថច្ងាងបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំវកឆាស័កពុទ្ធសករាជ2548គ្រិស្តសករាជ2004លាចាកសិក្ខាបទឆ្នាំមុមីឆាស័កពុទ្ធសករាជ2558គ្រិស្តសករាជ2014សូមបញ្ជាក់ថាព្រះអង្គបានកសាងព្រះវិហារជាលើកទី4សពថ្ងៃនៅភូមិជ្រៃធំទី25ប្រជាវត្តិកាសាសនាសភោថៃថៃយាងបានតែងតាំងជាចៅអធិការវត្តនៅឆ្នាំមុមីឆាស័កពុទ្ធសករាជ2558គ្រិស្តសករាជ2014កងនៅគ្រប់គ្រងវត្តសពថ្ងៃវត្តស្វាយសៀមថ្មីមានវេនចំនួន14ចែកជាភូមិមានស្វាយសៀមជ្រៃធំសាស៊ីស្លូងដៃអំពំស្រពាំងវែងគិនវៀងគិនអូពេម4កោះនិងផ្សារពុទ្ធបរិស័ទមានចំនួន1250គ្រួសារញោមវត្តនិងមេវេនមានចំនួន98នាក់បើគិតចាប់ពីឆ្នាំកសាងពុទ្ធសករាជ2201គ្រិស្តសករាជ1657មកដល់នឹងឆ្នាំពុទ្ធសករាជ2561គ្រិស្តសករាជ2018នេះវត្តមានអាយុកាល361ឆ្នាំហើយ